និយាយពីបទពិសោធន៍វែងបេតឹកនេះណារត់គេរៀងជុំជួមជាងជុំយកតែយកតែនេះជាពេលបណ្ដៃជាមួយទាត់តទាត់រត់តែខ្ញុំក៏Yeah!
ឯងរឡប់អញ្ញាកដាលចុះyou
លកបងកូក្រហមអេមេរ៉ាល់ដអ្នកកីឡាករបង្គោលគៀវដោយពិនទូ